Ye cha Atai ta cha ye cha tuam ye anatata pacho panna cha ye tuam ye ahamwan tiya misapatiya ព្រះធម៌ទាំងឡាយឯណាតែជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនឹងពៀនកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាតែជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងការកំបោក្តីព្រះធម៌ទាំងឡាយឯណាតែជាធម៌របស់ព្រះសម្មាព្រះទ្រង់ប្រទេសឋានតោក្នុងការសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះប្រការទាំងពួងវក្ខតោភគវតាធម្មោព្រះបរិយាចត្វាគឺព្រះត្រៃបិដកជាធម៌គឺព្រះធម្មានព្រះភិយត្រង់ប្រាសំដែងឲ្យដោយល្អធម្មោព្រះណពលោកតរធម្មាន9ប្រការគឺមាន9ណពៀន1សន្តិតេកាជាធម៌គឺព្រះអរិយបុគ្គលទាំងពួងតាំងបាត់ឃើញបានដោយបៃចាវេកណញ្ញានគឺថាដល់បានតាមដោយស្តាមដោយជាបុគ្គលដតៃនោនោកតិគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកាជាធម៌ឲ្យនៅអមន្ត្រងចាំការគឺថាបើព្រះអរិយមេកាលឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសិកាជាធម៌គួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមេកាអរហើយក៏គួរនឹងហៅបុគ្គលដតីឲ្យចូលមកមើលបានអោបណយិកោជាធម៌គឺព្រះអរិយបុគ្គលក៏បីបង្អោនចូលមកទៅក្នុងខ្លួនដោយអំណាចនៃភាវនាបាយចត្តាំវេទិតាភវិញ្ញោហើយជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧបទេតាញោបុគ្គលជាតាមក៏បីតាមក៏បីកើញច្បាស់ក្នុងចានហើយខ្លួនណដ្ឋិមេសរណังអញ្ញំវត្តតេយេតិបញ្ទិរលង្ហៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណังបរមមានតែព្រះធម៌ជាម្ចាស់ជាទីបញ្ទិរលង្ហៃប្រសាររបស់ខ្ញុំព្រះករុណាហេតេនសៃចវៃចេនអន្តមេចយមយ៉ាងកលាសពសេរីសុវស្ដីជាយមៈក៏ចូលមានតបខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសាចានិអត្តមេកេនវង្តេហង្ខមមិញចតុវិធាបរង្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមាន2ប្រការគឺព្រះបរិញ្ញាតធម៌និងព្រះណាបលោកតរធម៌ដោយអវយិកាដ៏ឧត្តមគឺបំធម្មេយកលិតោតសាតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ឲ្យក្រំព្រះធម៌ជាម្ចាស់ធម្មកោខមតុតាមមានមកសូមព្រះធម៌ជាម្ចាស់អត់នៅដល់នោះដល់ខ្ញុំព្រះករុណា